ូវនេះយើងដល់ចំណុចសម្រាប់ទី1នេះយសតតែកំឡុងមកជាមួយខ្ញុំសម្រាប់ហើយឥឡូវនេះយើងដល់ឡើងចំណុចសម្រាប់លើកទី2នៅវត្តសែនជ័យនេះវត្តសែនជ័យយើងពុំកាយុទ្ធដំណើរទៅជាឋានយើងមិនតែឡើងសម្រាប់លើកទី2មិញសម្រាប់មិញហូបបាយម្ដងនៅឆាស្វាយហត់ណាស់ណាកថាហត់ហត់មែនកថាកត់ហត់យើងខ្ញុំអត់ហត់ទេខ្ញុំអត់ហត់ផងនៅតែមកខ្ញុំទៀតដល់កន្លែងតែអត់ហត់ទៅដែរអត់ហត់ទេហ្នឹងអត់ហត់យ៉ាំតិចយ៉ាំតិចនេះហ្នឹងងាបាទតទៅពីសម្រាប់នៅវត្តចេញវិវត្តមកឥឡូវកំពុងថាតដំណើរទៅមុខទៀតហើយហើយដល់ភូមិចុកកាជែកហើយនេះជាលោកអ្នកដើរបាទឃើញនេះបាទចឹងមិនដឹងណាបាទនោះវែងកន្លែងទុយចិត្តដល់ហើយចិត្តដល់សាលាវិញចែធំមកនេះលោកដល់ភូមិកាជែកចេញពីវត្តសែនជ័យមកភូមិមកលោកដល់ភូមិតើ3លោកដល់ការជែកហត់ដែរដៃកាមេរ៉ាប៉ណ្ណឹងបាទឥឡូវនេះសម្រាប់លើកទី3ហ្នឹងនៅជការជាពរដ្ឋនៅភូមិការជែកស្វាយជាពរដ្ឋយករបស់មេមកពេញសម្រាប់20នាទីទៀតទាំងចេញដំណើរទៅទៀតហើយដល់ជាឋានតែម្ដងដល់ទៅមុខទៀតបានមកវិញមកវិដាស់ទៀតដល់ថ្ងៃនេះតែកំឡុងទៅខ្ញុំដាក់បាត់ទៅហើយឲ្យគឺតែអ្នកធាងណាមកលើហត់បាញ់ញ៉ាំបាញ់ហើយដល់ធាងអស់ជាជាងណាទៀតហើយបែរទីទៀតសម្រាប់នៅចំការស្វាយជាបរិបទនៅក្រុមកាជ័យឡើងទៅដើរទីកន្លែងនេះនេះដល់ជីលេខ4គីឡូចំណុចគីឡូលេខ93 94យើងកំពុងដំណត់គីឡូលេខ90ហើយដល់ជាឋានដល់ជាកោតាមដងនេះឡានជីលេខ4ដល់ជាឋាននេះឡើយដល់ជាឋានហើយនេះជាឋានខាងក្រោយទីដល់ជាឋានជាឋានហើយដល់ជាឋានឃើញតែឋាននឹងមានកម្លាំងដល់ពុញដល់ជាឋានយើងវិញហើយបេសកកម្មយុទ្ធដំណើរពីភូមិដំណាក់ដំរីមកកាន់ជាឋានតំបន់កូននេះចម្ងាយផ្លូវ16គីឡូឥឡូវយើងបានផ្ដល់ជោគជ័យហើយ